ីសមត្ថភាពទោះបីយើងអត់បានទទួលជោគជ័យប៉ុន្តែយើងអត់មានភាពស្ដាយក្រោយប៉ុន្តែយើងមានតបតិកម្មរបស់យើងនិយាយថាយកទោះបីអត់បានជោគជ័យមែនប៉ុន្តែយើងរងមកតែយើងអត់បោះបង់ទេចា៎ទោះបីអត់ជាចាំខែនោះគាត់និយាយនៅទីនេះអត់អត់ជាទេតើតែអត់នេះគេបាត់ឆោណាមានបងបងនៅតែអាគាត់ចាញ់ច្រែកពីភីសាហ៊ាននៅតែអេក៏ដូចជាពីកណ្ដឹងក្នុងការហ៊ាននៅមហាជាតិអេចឹងដែរចាំគេអត់ចោលទេហើយមួយទៀតសម្រាប់ថ្ងៃនោះខ្ញុំចាំនិយាយពីឆ្នារបស់ខ្ញុំខ្ញុំមានបាក់ឆោតខ្ញុំអាចនិយាយថាមានភាពខ្លាំងណាស់ឆោតជាមុនកាលខ្ញុំនិយាយនៅថ្នាក់តូចតូចដែរភាពខ្លាំងយកឆ្កែទៅរហូតចាំចាំខែនេះអត់ទេថាយើងកុំអស់ភាពខ្លាចនោះបើក្រុមរដាប់លើយើងយើងត្រូវតែហ៊ានយកឆ្នាំពីវាតបខ្ញុំខ្ញុំអាចនិយាយថាវាខ្លាចវាខ្លាចប៉ុន្តែនៅពេលដែលយើងធ្វើវាម្ដងហើយម្ដងទៀតគឺយើងនឹងមានអារម្មណ៍ថាជាចាក់លើខ្លួនឯងជាមុនហើយពួកយើងត្រូវតែនិយាយទីដល់ពេលអ្នកអស់គ្នាថាចាំអ្នកអស់គ្នាគាត់ជាចាំបាននេះដែរដែលខ្លួនស្រាច់មានអំណរឆានេះដែរដែលខ្លួនចាំបានថាចាំខ្ញុំចាំលើកទៅចិត្តអ្នកអស់គ្នាថាឲ្យភាពសម័យពួកទុបីបើយើងធ្លាក់មកធ្លាក់ធម្មតាតែថាហើយកាលណាដែលយើងជាយើងអស់ពីសមត្ថភាពទុបីយើងអត់បានទទួលជោគជ័យប៉ុន្តែយើងអត់មានភាពស្ដាយក្រោយប៉ុន្តែយើងមានតបតិកម្មរបស់យើងនិយាយថាខ្ញុំទុបីអត់បានជោគជ័យមែនប៉ុន្តែខ្ញុំរងមកតែខ្ញុំអត់បោះបង់ពីចោលចាំអ្នកអស់គ្នាត្រូវដូចគ្នាកុំបោះបង់ពីចោលទុបីជាយ៉ាងណាត្រូវតែហ៊ានទៅឆោតទោះហើយទៅទៀតទោះហើយទៅទៀតដើម្បីអនាគតយើងអរគុណនេះខ្ញុំមានទំនុកចិត្តទៅលើវិជាសាស្ត្រ CO ដោយនេះខ្ញុំសង្កេតឃើញថាស្ថាបនិកនៃវិជាសាស្ត្រ CO គឺលោកគ្រូអំសេងបូរ៉ាដែលលោកគ្រូមានចក្ខុវិស័យក្នុងការផ្លាស់ប្ដូរប្រទេសកម្ពុជាឲ្យក្លាយទៅជាប្រទេសអ្នកមានឆន្ទៈហើយស្របទៅនឹងគោលបំណងដែលនេះខ្ញុំចង់ក្លាយទៅជាម្ចាស់អាជីវកម្មមួយរូបដែលជោគជ័យនៅថ្ងៃអនាគតជំរាបសួរទៅកាន់វត្តមានដ៏ខ្ពង់ខ្ពស់របស់អៃដាមលោកជំទាវក៏ដូចជាបងប្អូនម្ចាស់អាជីវកម្មដែលមានវត្តមាននៅទីនេះក៏ដូចជាជំរាបសួរទៅកាន់លោកគ្រូអំសេងបារាដែលជាស្ថាបនិកនៃវិជាសាស្ត្រ CO ក៏ដូចជា CO Master Club សូមគោរពជំរាបសួរលោកគ្រូអោវនាសដែលជានាយករងនៃវិជាសាស្ត្រ CO ថ្ងៃនេះនាងខ្ញុំចាស់ទឹកញោមពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានឈានជើងក៏ដូចជាបានឈរនៅលើវេទិកាដ៏អស្ចារ្យមួយនេះនាងខ្ញុំក៏ចង់ជម្រាបព័ត៌មានមួយចំនួនទៅកាន់អបងដែលជាម្ចាស់អាជីវកម្មទាំងអស់គ្នាក្រោយពីនាងខ្ញុំបានឆ្លងកាត់ការសិក្សានៅវិទ្យាស្ថាន CO អស់រយៈពេលមួយឆមាសកន្លងមកនេះនាងខ្ញុំសង្កេតឃើញថានាងខ្ញុំមានការផ្លាស់ប្ដូរជាច្រើនតាក់ទងជាមួយនឹងអាកប្បកិរិយាតាក់ទងជាមួយនឹងការគ្រប់គ្រងពេលវេលាតាក់ទងជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុពីមុនមកនាងខ្ញុំគឺជាសិស្សម្នាក់ដែលនៅថ្នាក់វិទ្យាល័យគឺមានភាពក្មេងខ្ចីខាងផ្នែកគណិតនាងខ្ញុំអត់សូវមានភាពខ្លាហានក្នុងការបង្ហាញសមត្ថភាពក្នុងការនិយាយស្ដីនៅខាងក្រៅប៉ុន្តែនៅពេលដែលនាងខ្ញុំបាន
សិក្សានៅវិទ្យាស្ថានស៊ីអូនេះខ្ញុំពិតជាសង្កេតឃើញថាខ្លួនឯងផ្លាស់ប្ដូរទាំងផ្នែកគំនិតទាំងការគិតទាំងការគ្រប់គ្រងហិរញ្ញវត្ថុនេះខ្ញុំចេះបែងចែកច្បាស់លាស់ជាងមុនហើយអាចជួយសម្រាលដល់បន្ទុកគ្រួសារហើយម្យ៉ាងវិញទៀតនេះខ្ញុំទើបតែឆ្នាំទី1ប៉ុន្តែនេះខ្ញុំចោះហាត់ការតាំងពីឆ្នាំទី1នៅក្នុងកម្មវិធីអ្នកបន្តវេនដែលនេះខ្ញុំគឺទទួលបានបទពិសោធន៍ជាច្រើនក្នុងការតាមការសិក្សារៀនសូត្រក៏ដូចជាការបង្កប់ពីលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យនៅវិទ្យាស្ថានស៊ីអូធ្វើឲ្យរូបនេះខ្ញុំមានការអភិវឌ្ឍហើយដោយសារតែនេះខ្ញុំសង្កេតឃើញថានេះខ្ញុំមានទំនុកចិត្តទៅលើវិទ្យាស្ថានស៊ីអូដោយនេះខ្ញុំសង្កេតឃើញថាស្ថាបនិកនៃវិទ្យាស្ថានស៊ីអូគឺលោកគ្រូអំសេងបារាដែលលោកគ្រូមានចក្ខុវិស័យក្នុងការផ្លាស់ប្ដូរប្រទេសកម្ពុជាឲ្យក្លាយទៅជាប្រទេសអ្នកមានឆន្ទៈរហ័សហើយស្របទៅនឹងគោលបំណងដែលនេះខ្ញុំ